បន្តព័ត៌មានពីខាងខេត្តកំពង់ធំដែលអភិបាលក្រុងកំពង់អភិបាលក្រុងស្ទឹងសែនខេត្តកំពង់ធំបានអំពាវនាវទៅដល់ប្រជាពលរដ្ឋនិងអាជ្ញាធរមានសមត្ថកិច្ចសំមន្តចូលរួមអនុវត្តនៅរាល់ប្រតិបត្តិការណែនាំរបស់ក្រសួងសុខាភិបាលបើទោះបីជាមានកងកម្លាំងនិងក្រុមជំនុំមួយចំនួនបានទទួលនៅវ៉ាក់សាំងបង្ការជំងឺកូវីដ-19 យ៉ាងណាក៏ដោយ កាលពីថ្ងៃទី5កន្លងទៅលោកម៉ាក់ប៊ុនហុងអភិបាលក្រុងស្ទឹងសែនដឹកនាំមន្ត្រីជួរមុខបម្រើសេវាជូនប្រជាពលរដ្ឋក្នុងក្រុងស្ទឹងសែនទៅទទួលវ៉ាក់សាំងបង្ការកូវីដ-19នៅក្នុងឱកាសនោះដែរលោកអភិបាលក្រុងបានលើកឡើងដែរថាអាជ្ញាធរខេត្តកំពង់ធំគ្រប់លំដាប់ថ្នាក់រួមជាមួយនឹងពលរដ្ឋទាំងអស់ក្នុងខេត្តបាននឹងកំពុងចូលរួមយ៉ាងសកម្មនៅក្នុងកិច្ចការពារនៃការចម្លងជំងឺកូវីដ-19 លោកសំណុំពរតដល់ប្រជាពលរដ្ឋមន្ត្រីជួរមុខនិងកងកម្លាំងទាំងអស់ដែលបានទទួលវ៉ាក់សាំងរួចហើយឬក៏មិនទាន់បានទទួលក្តីត្រូវបន្តអនុវត្តតាមក្បួនអនាម័យរបស់ក្រសួងសុខាភិបាលពិសេសគឺការអនុវត្តឲ្យបានម៉ឺងម៉ាត់បំផុតតាមអនុសាសន៍របស់ប្រមុខរាជរដ្ឋាភិបាលកម្ពុជាបីកុំនិងបីការពារដើម្បីឲ្យកម្ពុជាអាចបញ្ចប់ព្រឹត្តិការណ៍ឆ្លងសហគមន៍បានរួចរាល់នៅក្នុងពេលខាងមុខនេះ ខ្ញុំក្នុងនាមរដ្ឋបាលក្រុងស្ទឹងសែនថ្ងៃនេះក៏បានដឹកនាំមន្ត្រីរាជការយើងមកចាក់វ៉ាក់សាំងការពារកូវីដនេះហើយជាដំបូងនេះក៏សូមថ្លែងអំណរគុណដល់សម្តេចនាយករដ្ឋមន្ត្រីដែលតែងតែគិតគូរយកចិត្តទុកដាក់សុខទុក្ខទៅដល់កងកម្លាំងមន្ត្រីរាជការក៏ដូចជាបងប្អូនប្រជាពលរដ្ឋហើយបានពំនាំយកនៅវ៉ាក់សាំងនេះដើម្បីមកចាក់ចែកជូនទៅដល់មន្ត្រីហើយជួរមុខ ជាពិសេសគឺពាក់ព័ន្ធជាមួយនឹងមន្ត្រីផ្នែកសុខាភិបាលកងកម្លាំងក៏ដូចជាមន្ត្រីរាជការដែលយើងធ្វើការផ្ទាល់ជាមួយនឹងបងប្អូនប្រជាពលរដ្ឋនេះគឺជាកាយវិការមួយដ៏ល្អប្រពៃរបស់សម្តេចក៏ដូចជាថ្នាក់ដឹកនាំដទៃទៀតដែលតែងតែគិតគូរយកចិត្តទុកដាក់ចំពោះបញ្ហានេះហើយនៅក្នុងនេះផងដែរគឺក៏សូមថ្លែងអំណរគុណដល់ឯកឧត្តមសុកលូអភិបាលខេត្តដែលតែងតែគិតគូរយកចិត្តទុកដាក់ក្នុងការជំរុញនិងចាត់វិធានការក្នុងការការពារក
ការពារនេះគឺជារឿងដែលសំខាន់ហើយក៏សូមសនុំពរទៅដល់បងប្អូនមន្ត្រីរាជការក៏ដូចជាកងកម្លាំងក៏ដូចជាបងប្អូនប្រជាពលរដ្ឋទាំងអស់យើងធ្វើម៉េចចូលរួមក្នុងការការពារការទប់ស្កាត់ជំងឺ Covid នេះឲ្យបានទាំងអស់គ្នាធ្វើឲ្យបានស្ថាននៅក្នុងខេត្តកំពង់ធំយើងមិនទាន់មានការឆ្លងមកដល់ខេត្តយើងទេប៉ុន្តែជាគោលការណ៍គឺយើងត្រូវតែការពារទាំងអស់គ្នាឥឡូវនេះមកដល់ពេលនេះមានន័យថាយើងបាននាំគ្នាមកចាក់នៅវ៉ាក់សាំងការពារនេះបានមកចំនួនធំហើយនៅក្នុងខេត្តកំពង់ធំយើងនេះដែលឡែកនៅក្នុងស្រុកក៏នៅក្នុងមន្ទីរពេទ្យខេត្តនេះគឺយើងមានមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធរបស់យើងកំពុងតែដំណើរការចាក់ហើយក៏សូមថ្លែងអំណរគុណដល់ក្រុមគ្រូពេទ្យទាំងអស់ដែរដែលបានយកចិត្តទុកដាក់ក្នុងការរៀបចំឲ្យមានកម្មវិធីចាក់នេះហើយក៏ដូចទៅសើពួកគាត់មានន័យថាគាត់មានស្មារតីទទួលខុសត្រូវខ្ពស់ក្នុងការរៀបចំចាត់ចែងជូនបងប្អូនប្រជាពលរដ្ឋរបស់យើងចឹងចុងក្រោយសនុំពរថាសូមឲ្យបងប្អូនទាំងអស់ដែលចាក់ហើយក៏ដោយមិនទាន់ចាក់ក៏ដោយត្រូវតែអនុវត្តគោលការណ៍វិធានការការពារនេះឲ្យបានជាប់ជាប្រចាំទន្ទឹមជាមួយគ្នានេះផងដែរតាមការបញ្ជាក់របស់លោកប៉ែនសុខឿនប្រធានកម្មវិធីថ្នាំបង្ការ COVID-19 ខេត្តកំពង់ធំបានបញ្ជាក់ថានៅក្នុងដំណើរការនៃការចាប់ផ្ដើមចាក់វ៉ាក់សាំងបង្ការ COVID-19 នៅក្នុងខេត្តកំពង់ធំចែកចេញជា3ទីតាំងព្រមគ្នាគឺនៅមន្ទីរពេទ្យខេត្តកំពង់ធំមន្ទីរពេទ្យបង្អែកស្ទោងនិងមន្ទីរពេទ្យបង្អែកបរាយសន្ទុកនៅក្នុងរយៈពេល4ថ្ងៃគិតចាប់ពីថ្ងៃទី1ដល់ថ្ងៃទី4មីនា2021មានមន្ត្រីជួរមុខនិងកងកម្លាំងដែលមកចុះឈ្មោះដោយស្ម័គ្រចិត្តចាក់វ៉ាក់សាំងជំងឺ Covid-19 មាន1269អ្នកចំនួនអ្នកដែលបានចាក់សរុប1200អ្នកដែលស្មើនឹង 94.56% នៃអ្នកចុះឈ្មោះសរុប